មើលចូល server ចិនសាកមើលខ្ញុំអូ TikTok មិញឃើញចិនគេផុសថា server គេចេញ S1 S2 គ្នាយើងឥឡូវយើងមកចូលសាកទៅយើងកុំតន់ជឿគេងាយងាយគ្នាយើងយើងចូលមើលខ្លួនយើងសាកបានយើងដឹងព្រោះអីអ្នកខ្លះធ្វើវីដេអូបោកយកតែមួយយូរទេគ្នាយើងឥឡូវចូលមើលសាកមកចុយ event ស្អីគេនេះក៏អាវលុយចាទុំទុំសាវរ៉ាទេណាមានគឺចាញ់មកឆ្នាំដុសថ្មិញណាជឿបណ្ដោយខ្ញុំបាទនេះវិញឈុតសេរីចាស់អានេះក៏ឈុតសេរីចាស់ឈុតសេរីបាញ់ផ្ទះខ្មៅយកគ្នាតែដូចអត់តន់ឃើញឈុត S1 S2 អញ្ចឹងគ្នាយើងឥឡូវយើងមើលអានេះសិនក៏លោវានៅក្រោមយើងមើលអាលើលើសិនចុចបើជើងលយកភ្លើងកតាបកតាបស្អីទេសាកសពស្អីទេនឹងស្អីស្អីទេអានេះឈុតឈុតនេះចេញដូចយើងដែរចាប់កាក់ដូចគ្នាណាឈុតនឹងស្អាតអាវមានបើឥឡូវយើងមើលអានេះវិញអូអាវនេះលយតាអាវប្រុសថ្លៃ150ដងមិនបានមួយម្ដង100ពេជ្រ1500ពេជ្របានមួយអាវងាប់ហើយថ្លៃម្លេះបើចិនណាកន្លែងណាថ្លៃថ្លៃជាងយើងទៀតណាបាទកន្លែងនេះមានកាត់ឡើង level កាត់ឡើង level ខ្មែរយើងលែងដាក់ពីមុនដាក់អមអញ្ចឹងដែរដាក់អមមកអញ្ចឹងបានអាការហ្នឹងវាលេងឡើង level លឿនគ្នាឥឡូវយកមកមើលស្នប់នេះទៅស្នប់នេះចេញមកអញ្ចេះដូចគ្នាទេប្រហាក់ប្រហែលយើងដែរតែនេះវាដឹងតែមួយបានណាបាទកន្លែង event ដូចយើងវិញចាប់ទៅចង្ហាចូលកំភ្លើងផ្សេងយកទៅដូរខាតចុយមកបាទ event នេះក៏ថ្លៃដែរណាគ្នាយើងអា event នេះ server យើងតែ250ដូរបានហើយអាវប្រុសមួយបើ server នេះវិញ300 point គ្នាអេថ្លៃណាមិនដូច server យើងទេ server គេគេចិនវាមានលុយអញ្ចឹងវាដាក់ថ្លៃថ្លៃទៅឲ្យសមមុខវាឥឡូវយើងមកមើលអានេះវិញមើលស្អី skin ក្តាប់ដៃ style រំ sky ចុះពីលើមេឃចុះ style រំនេះ style រំស្អីគេនេះ server យើងដូចមិនទាន់មានទេគ្នា skin ឡាន skin ចូល profile ស្អីស្អីនេះអាវក្រមៗលុយតាពណ៌លុយលុយតើឥឡូវយើងមើលមកក្រមទៀតទៅគ្នាយើងមកមើលអានេះបបស្អីគេនេះអានដែលចូលនេះវិញអាវប្រុសអានេះស្អាតតាសោវាអូ AN lucky mix អូ AN AN ពួកអា lucky នៅនេះទាំងអស់គ្នាទាំង lucky mix lucky អីអាវសេរីមុនមុនអីចេញមកទៅនេះអស់ហើយបាទនេះក្តាប់ដៃនេះនេះក្តាប់ដៃនេះគ្នាក្តាប់ដៃនេះវាស្អាតអាសលេងស្រឡាញ់អាសលេងវាដល់ការចេញ server យើង server យើងដូចចេញតែចេញហើយភាសាតែខ្ញុំអត់បានចាប់កាលហ្នឹងខ្ញុំលា account មួយទៀតគ្នាអូ M4 M4 lucky mix ចេញមកទៀត lucky ធម្មតា lucky mix អីចេញមកនេះទាំងអស់អែមហ៎ server គេឥឡូវយើងមើលតកមទៀតគ្នាអូអាឈុតនេះយើងចាញ់អាឈុតនេះយើងមើលហើយអស់ហើយអាកន្លែង event ហ្នឹងអត់មាន S1 S2 ទេយើងទៅមើលអាកន្លែងនោះម្ដងអាកន្លែងលក់ជាកាក់ក្លោគេចេញលក់ទៅនឹងវិញអូមានឈុតចិនទៀតគ្នាយើងអើយ server យើងលែងមានអាឈុតចិនហ្នឹងខ្ញុំស្រឡាញ់ណាឈុតហ្នឹងអែមហើយឈុតទាំងអាប្រុសទាំងអាឈុតស្រីហ្នឹងវាស្អាតប្រហែលចេញមកស្រឡាញ់តាំងពីយូរតែវាអត់ចេញលក់ទៀតសោះវាអត់ចេញតាណាមួយចេញតាណាមួយចាប់យកប្រហែលបើកន្លែងគុជនេះវិញអូអាកៅនោះអត់ចេញដូចយើងណាយើងចេញកៅនោះលយបាទកន្លែងគុជនេះអត់ចេញតែក៏ skin កំភ្លើងនេះយើងទិញជាគុជបានទិញមកគុជទិញមកដាច់ប្រហែលទិញមកមានសកកំភ្លើង MM តា damage MM តាស្នប់ភ្លើងអីមានទាំងអស់តោះគ្នាយើងសម្រាប់តែអត់មាន S1 S2 ទេ server ចិនចិនបោកយើងទេហើយវីដេអូយើងក៏មានប៉ុណ្ណឹងដែរគ្នាយើងកុំភ្លេចជួយ follow page របស់ខ្ញុំម្នាក់មួយផងគ្នាយើងខ្ញុំចិត្តបាន 20K ហើយគ្នាយើងជួយ follow ម្នាក់មួយឲ្យគ្រប់ 20K គ្នាយើងបាន20បាន 19K ហើយហើយសម្រាប់អ្នកលើ YouTube កុំភ្លេច subscribe ឲ្យខ្ញុំម្នាក់មួយផងគ្នាយើងបើសិនជាខ្ញុំបាន10 YouTube ខ្ញុំណាខ្ញុំបើសិនជាបាន 10K subscribe ខ្ញុំនឹងចែក VIP គ្នាយើង10នាក់លុយសុតគ្នាយើងហើយវីដេអូយើងក៏មានប៉ុណ្ណឹងគ្នាយើង bye bye.